ចាឡើងដល់ចំហប្រាំងមានរំអីដែរបងមានរំថាស្រស់ស្រាយអត់មានរំដល់ចិត្តនេះចិត្តដល់មីចិត្តពីឆ្នាំទៀតចាំដល់មីចិត្តចិត្តដល់មីហើយចិត្តដល់មីហើយឥឡូវខាត់បើមួយដាក់មីឆាន់កាឆាន់ដែរណាឆាន់ដែរមួយទៀត5ចាំខាត់ទៅអីតើបងអីគឺបានខាត់បើមួយនេះចាអូនេះរ៉ាំហើយដែរស្រស់ស្រាយអត់ស្រស់ហើយស្រាយទៀតតែពេលឡើងមកហត់ណាស់ស្រស់ស្រាយទៀតឡើងមកហត់តែដល់ហ្នឹងស្រស់ស្រាយហើយស្រស់ហើយសុបាយទៀតគឺស្រស់ស្រាយចាំឲ្យនឹងក៏ដោះចាញ់មួយទៀតទៅខ្លុំវិញឡើយអង្គាទៀតអង្គាឡើយអាតោអង្គាពុកមិញទៅអង្គាស្បាយនេះទៅអង្គាអេបងមកជាងទៀតណាឡើយអានេះមកទៀតហើយអានេះលោកលោកអេអង្គការបាយណែបងខារបាយមកដល់ហើយណាគេផឹកបាយគេយកផឹកបាយមកអត់អញ្ចឹងព្រោះអត់ពីនោះនៅឃើញចាបបបិទរបស់ណាហ្នឹងស្អាតមែនតើកាលណាទៅវិញណាអត់មានទេសុំអស់ចាំមើលថតរូបសិនហើយដាក់រូបចាំដាក់រូបលោកហ្នឹងឲ្យមើលថតឲ្យដែរមើល